គួរឲ្យសរសើរនៅក្នុងវ័យ21ឆ្នាំថៃអតីតជាតិបតបានបដិញ្ញាចិត្តមិនធ្វើរឿងមួយនេះដាច់ខាតបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងលោកថៃអតីតជាតិបតដែលមានវ័យទើបតែ21ឆ្នាំបានបដិញ្ញាចិត្តយ៉ាងយកចិត្តទុកដាក់ជាពិសេសបង្ហាញសកម្មភាពស្ទើរតែនឹកស្មានមិនដល់ពីព្រោះថាថៃអតីតជាតិបតគឺបានលើកឡើងដោយឆន្ទៈមោះមុតថាខ្លួននឹងមិនអោយគេថាចាយលុយនឹងរស់ដោយសារតែឲ្យពុកម្ដាយនោះទេពាក់ព័ន្ធជាមួយនឹងថៃអតីតចិត្តបុត្រនេះដែលត្រូវបានគេស្គាល់យ៉ាងច្បាស់នៅក្នុងពេលកន្លងទៅនឹងមិនត្រឹមតែប៉ុណ្ណោះស្គាល់យ៉ាងច្បាស់នៅសកម្មភាពរបស់លោកដែលជាតារាចម្រៀងបែប original song ដែលទទួលបាននូវការគាំទ្រនិងពេញចិត្តស្រឡាញ់ខ្លាំងអំពីសំណាក់មហាជនហើយក៏ជាបុគ្គលម្នាក់ដែលកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយល្បីល្បាញដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតជាការប៉ុណ្ណាជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនពិតជាបានជ្រាបរួចមកហើយអំពីតារាប្រុសរូបសង្ហាដ៏ល្បីឈ្មោះគឺលោកថៃអតីតចិត្តបុត្រជាតារាចម្រៀងមួយរូបដែលមានរូបរាងសង្ហាសម្លេងស្រទន់និងត្រជាក់នឹងមានប្រជាប្រិយភាពខ្លាំងទទួលបាននូវការស្រឡាញ់គាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់អំពីសំណាក់មហាជនជាច្រើនជាស្ដែងផងដែរនោះគណៈដែលប្រឡូកចូលនៅក្នុងវិថីសិល្បៈមកជាច្រើនឆ្នាំមកនេះយើងឃើញថាប៉ុន្មានឆ្នាំចុងក្រោយនេះថៃអតីតជាតិបតគឺហាក់បីដូចជាសម្រាកពីករណីចាញ់បាត់ថ្មីច្រើនជាយូរណាស់មកហើយដោយសង្ងំរកស៊ីលើមុខចំនួនរបស់ខ្លួនទាំងវ័យក្មេងនឹងមិនត្រឹមតែប៉ុណ្ណោះយ៉ាងណាមិញគឺបាឈានជើងចូលដល់វ័យ21ឆ្នាំថៃអតីតចិត្តបតបានបដិញ្ញាចិត្តយ៉ាងម៉ាត់ម៉ាត់បែបនេះថាវ័យ21ឆ្នាំអ្នកណាខ្លះមានសំណាងចាយលើកំណត់ទ្រព្យឪពុកម្ដាយយ៉ាងសប្បាយតែសម្រាប់ខ្ញុំដាច់ខាតមិនចាយទ្រព្យដែលមិនកើតចេញអំពីបាត់ដៃខ្លួនឯងទេហើយនេះគឺជាឧបសគ្គបែបណាក៏ដោយចិត្តកូនប្រុសក្បាលទល់មេជើងជាន់ដីគឺគ្មានអ្វីដែលធ្វើមិនបាននោះទេវាសនាមនុស្សគឺអាស្រ័យទៅលើការសែបគប់និងនៅក្បែរអ្នកខ្លាំងបើសិនជាមិនបានខ្លាំងក៏អាចខ្លាចទៅជាចំណិតរបស់អ្នកខ្លាំងផងដែរការបដិញ្ញាចិត្តរបស់ថៃអតីតចិត្តបុត្រនេះបានធ្វើឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលក៏ដូចជាមានការលើកឡើងផ្សេងផ្សេងគ្នាស្ទើរតែនឹកស្មានមិនដល់ថាមានក្មេងតែមានឆន្ទៈខ្ពស់មែនគួរឲ្យកោតសរសើរខ្លាំងណាស់យ៉ាងណាក៏ដោយសូមជម្រាបផងដែរថាពាក់ព័ន្ធជាមួយនឹងករណីលោកថៃអតីតចិត្តបុត្រដែលធ្លាប់តែមានទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយនឹងឌួងមនិចនៅពេលកន្លងទៅស្រាប់តែបានស្ងាត់ពីឌួងមនិចឥឡូវនេះកាន់តែធ្វើឲ្យមានការចាប់អារម្មណ៍មួយកម្រិតទៀតក្រោយពេលដែលលោកបាននិយាយបែបនេះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like